ជាមួយសัปดาห์មកហើយប្រទេសឡាវមិនបានរកឃើញអ្នកឆ្លងโควิด -19 ថ្មីសូម្បីតែ1ករណីក្រុមហ៊ុនសេងអាយដេកក៏ដេកស្មិនត្រូវកាយដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកម្មសិទ្ធិគ្រប់បំផុតទូរស័ព្ទលេខ070 98កែ9 092 42កែ9 097 5 999 999 អញ្ញាធោសុខភិបាលឡៅបានរាយការឲ្យដឹងថាប្រទេសឡាវមិនមានករណីឆ្លងថ្មីនៃជំងឺ COVID-19 នោះទេសម្រាប់ខែច័ន្ទទី20ខែមេសាឆ្នាំ2020ដែលធ្វើឲ្យប្រទេសអាស៊ានមួយនេះគ្មានករណីឆ្លងថ្មីសូម្បីតែមួយករណីរយៈពេល8ថ្ងៃជាប់ជាប់គ្នាមកនេះនេះបើយងតាមការដកស្រង់ការផ្សាយចេញពីទីភ្នាក់ងារសារព័ត៌មានចិនសិនហួរលោកភូថុនមេអងប៉ា ដែលជាអនុរដ្ឋមន្ត្រីក្រសួងសុខាភិបាលឡាវបានប្រាប់សន្និសិទកាសែតនៅថ្ងៃច័ន្ទយ៉ាងដូចនេះថាក្រមជំនាញឡាវបានធ្វើតេស្តរកជំងឺ COVID-19 លឺជនសង្ស័យចំនួន16អ្នកបន្ថែមទៀតហើយលទ្ធផលបានបង្ហាញថាអវិជ្ជមានទាំងអស់ដែលធ្វើឲ្យប្រទេសអាស៊ានមួយនេះនៅតែមានចំនួនអ្នកឆ្លងជំងឺសារ៉ុបត្រឹម19ករណីដដាល គូជំរាបថាគិតត្រឹមថ្ងៃច័ន្ទនេះអាញាធរឡាវបានធ្វើតេស្តកូវីដ -19 លឺជន់សង្ស័យចំនួន1349នាក់ដោយក្នុងនោះមាន19នាក់មានលទ្ធផលវិជ្ជមានហើយក្នុងចំណោមអ្នកវិជ្ជមានទាំង19ករណីទៀតនោះគឺមាន2នាក់បានជាសះស្បើយឡើងវិញនិងគ្មានអ្នកបាត់បង់ជីវិតឡើយប្រទេសមួយនេះបានរកឃើញករណីដំបូងបំផុតនៃជំងឺរាតត្បាតសកលនេះកាលពីថ្ងៃទី24ខែមីនាកន្លងទៅនេះ ក្រុមហ៊ុនសេងអាយដេកដេស្មិនត្រូវការដៃគូសហការជាដំណើរសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកុំសង្ខគ្រប់បំផុតទូរស័ព្ទលេខ07 98 69 092 42 69 097 5 999 999